រំភើបចិត្តជំនួសកូនស្រីរបស់លោកយ៉ែមសំអូននិងអ្នកនាងយ៉ានលីដាបានទំលាយពាក្យនៅក្នុងចិត្តទាំងរំជួលពេលដែលឃើញឪពុកម្ដាយវិលមកជួបជុំគ្នាវិញមួយរយៈពេលធំមកហើយគណៈដែលប្តីប្រពន្ធតារាចម្រៀងលោកយ៉ែមសំអូននិងអ្នកនាងយ៉ាលីដាបានសម្រេចចិត្តមករួមរស់នៅជាប្តីប្រពន្ធនឹងគ្នាវិញបន្ទាប់ពីអ្នកទាំងពីរបានលែងលះគ្នាអស់រយៈពេលជាច្រើនឆ្នាំដោយកាលនោះខាងអ្នកនាងយ៉ានលីដាបាននាំកូនស្រីទៅរស់នៅលើទឹកដីនៃប្រទេសអូស្ត្រាលីចំណែកឯលោកយ៉ែមសំអូនក៏បន្តដំណើរជីវិតលើវិថីសិល្បៈរហូតមកដល់ពេលបច្ចុប្បន្ននេះបើទោះបីជាកន្លងមកមានរឿងរ៉ាវជាច្រើនបានកើតឡើងរវាងទំនាក់ទំនងប្តីប្រពន្ធរបស់តារាទាំងពីរក៏ប៉ុន្តែកន្លងផុតទៅជាច្រើនឆ្នាំអ្នកទាំងពីរនៅតែមិនអាចកាត់ផ្តាច់និស័យប្តីប្រពន្ធបានហើយថែមទាំងមានចំណងដៃកូនស្រីដ៏គួរឲ្យស្រឡាញ់ត្រូវមើលថែផ្ដល់នៅភាពកក់ក្ដៅឲ្យទៀតនោះពួកគេក៏បានវិលត្រឡប់មកជានីត្រូវគ្នាវិញនៅថ្ងៃទី10ខែមិថុនាឆ្នាំ2024នេះដែរគឺជាថ្ងៃគម្រប់ខួបអាពាហ៍ពិពាហ៍រយៈពេល24ឆ្នាំរវាងប្តីប្រពន្ធអ្នកសិល្បៈមួយគូនេះក្នុងនោះលោកយ៉ែមសំអូនក៏បានបង្ហោះសាររៀបរាប់នៅពាក្យសម្ដីជាច្រើនទៅកាន់អ្នកនាងយ៉ានលីដាដើម្បីអបអរនៅថ្ងៃខួបអាពាហ៍ពិពាហ៍ជាមួយនឹងភរិយាសំណប់ចិត្តដោយបានបង្កប់នៅខ្លឹមសារគូឲ្យរំភើបក្រៃលែងសម្រាប់ជីវិតគ្រួសារយ៉ាងណាមិញអ្នកគាំទ្រជាច្រើនកាន់តែបង្ហាញភាពត្រេកអរនិងចូលរួមជូនពរនៅក្នុងថ្ងៃខួបអាពាហ៍ពិពាហ៍គម្រប់24ឆ្នាំរបស់តារាចម្រៀងលោកយ៉ែមសំអូននិងអ្នកនាងយ៉ាលីដានៅក្នុងថ្ងៃនោះដែរអ្វីដែលកាន់តែរំភើបនោះតារាចម្រៀងលោកយ៉ែមសំអូនបានសូមឲ្យភរិយាផ្ដល់ឱកាសដល់រូបលោកក្នុងការបន្តដំណើរជីវិតរួមគ្នាវែងឆ្ងាយបន្តទៀតដោយដែលប្រិយមិត្តអ្នកគាំទ្របានដឹងហើយថាបន្ទាប់ពីបានចែកផ្លូវគ្នារស់នៅរៀងរៀងខ្លួនអស់រយៈពេល70ឆ្នាំលោកយ៉ែមសំអូននិងភរិយាក៏បានត្រូវរើគ្នាឡើងវិញកាលពីប៉ុន្មានខែមុនក្នុងនោះប្តីប្រពន្ធវ័យកណ្ដាលមួយគូនេះបានបញ្ជាក់ថាពួកគេសម្រេចថយម្នាក់មួយចំហានដើម្បីតែកូនស្រីមួយដើម្បីឲ្យមាននៅភាពកក់ក្ដៅបន្ទាប់ពីបង្ហាញនៅភាពស្អរមួតជាថ្មីឡើងវិញមហាជនក៏ដូចជាមិត្តមិត្តក្នុងសិល្បៈជាច្រើនក៏បានចូលរួមអបអរសាទរចំពោះអ្នកទាំងពីរហើយអ្វីដែលកាន់តែរំភើបនោះកាលពីថ្ងៃទី10ខែមិថុនាឆ្នាំ2024នេះលោកយ៉ែមសំអូនបានបង្ហាញនៅរូបភាពរៀបការកាលពី24ឆ្នាំមុនដោយភ្ជាប់ជាមួយនៅសំណេរយ៉ាងវែងអន្លាយថាអ្នកទាំងអស់គ្នាជឿទេថាចិត្តរបស់ពួកយើងទាំងពីរនាក់មិនដែលបែកចេញពីគ្នាឡើយថ្ងៃទី10ខែ6ឆ្នាំ2000គត់ដល់ថ្ងៃទី10ខែ6ឆ្នាំ2024សម្រាប់រូបថតដ៏មានន័យមួយសន្លឹកនេះច្បាស់លាស់ណាស់ពាក្យថាក្រាបក្បាលដល់កន្ទេលសងគុណលោកអ្នកមានគុណនេះគឺពិតជាមានតម្លៃណាស់ដល់វងត្រកូលដែលគ្មានអ្វីកាត់ថ្លៃបានឡើយហើយពាក្យថាប្តីប្រពន្ធគឺជាការបង្ហាញនៅផ្លូវមួយជាមួយនឹងបទពិសោធន៍ជាច្រើនរាប់មិនអស់នៅក្នុងជីវិតគូពេលវេលាគឺបានចង្អុលបង្ហាញអំពីការរស់នៅប្រកបដោយការតស៊ូអត់ធ្មត់រងនៅការប្រមាថគ្រប់បែបយ៉ាងប្រកបដោយភាពស្ងៀមស្ងាត់បំផុតរបស់ពួកយើង
ដែលអាចឲ្យពួកយើងនៅតែឈរក្នុងចំណុចដ៏ខ្ពស់ដដែលល្មមដល់ពេលហើយគឺដល់ពេលដែលយើងទាំងពីរនាក់ត្រូវមកបំពេញភាពចន្លោះប្រហោងរបស់ស្នេហាយើងឲ្យដូចកាលពីថ្ងៃចាប់ផ្ដើមដំបូងវិញហើយសូមផ្ដល់ឱកាសនិងបន្តដំណើរដ៏វែងឆ្ងាយជាមួយបងណារីករាយថ្ងៃខួបអាពាហ៍ពិពាហ៍រយៈពេល24ឆ្នាំរបស់ពួកយើងក្នុងថ្ងៃនេះទី10ខែ6ឆ្នាំ2000គត់ដល់ទី10ខែ6ឆ្នាំ2024 Love you forever តាមរយៈការរៀបរាប់របស់ស្វាមីសំណប់ចិត្តអ្នកនាងយ៉ាលីដាក៏បានអរគុណដល់លោកយ៉ែមសំអូនដែលមិនបោះបង់ចោលគ្រួសារហើយសន្យាថានឹងត្រឡប់មកស្រុកខ្មែរវិញឆាប់ៗគណៈពេលនេះអ្នកនាងនិងកូនស្រីកំពុងតែរស់នៅឯប្រទេសអូស្ត្រាលីងាកមកកូនស្រីតែម្នាក់គត់របស់ពួកគេទាំងពីរនាក់វិញក៏មានសេចក្តីត្រេកអរជាខ្លាំងនៅពេលដែលបានឃើញឪពុកម្ដាយវិលមកត្រូវរើគ្នាវិញព្រោះកន្លងមកនាងក៏បានឆ្លងកាត់នូវការឈឺចាប់នៃការបែកបាក់គ្រួសារជាច្រើនឆ្នាំមកហើយដោយក្តីរំភើបចិត្តកញ្ញាសំអូនវិធានាបានរៀបរាប់ក្នុងន័យថារីករាយថ្ងៃគម្រប់ខួបប៉ានិងម៉ាក់ទោះបីជាមានរឿងជាច្រើនបានកើតឡើងក៏ដោយកូនគ្រាន់តែត្រេកអរខ្លាំង